ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីការស្លាប់របស់មនុស្សចំនួន15នាក់បន្ថែមទៀតដោយសារជំងឺកូវីដ19នេះបើតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសូមជម្រាបថាគិតត្រឹមព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ19សរុបចំនួន43,361នាក់ក្នុងនោះជាសះស្បើយសរុបចំនួន41នាក់និងស្លាប់សរុបចំនួន400កាន់13នាក់